ញ៉ាំបាយនៅខានឃើញមុខយូរហើយគិតដើគិតនឹកទៀងវោមិតធ្លោប្រាប់ពីរស់នៃឈឺចាប់ស្ដាប់ហើយរោគឆ្លើយមិនត្រូវអូនថាបងល្អជាមនុស្សស្មោះសរនឹងទៅតែបងមានសិតត្រឹមអ្នកក្រៅមនុស្សល្អត្រឹមត្រូវបានត្រឹមខូចនៅតែមិនយល់ពាក្យនេះមុលធ្លាប់បានវាចាបងមិនមែនសងសាតែរៀមរាលឹងពីមិត្តអូនថាទុកបងកុំដោជំនួសពេលអូនខូចចិត្តអាចទេបងសុំចំឡើយពិតថាចិត្តវោមិត្តអូនគិតបែបមនុស្សល្អល្អដូចបងនួនអងយកបងលេងសើជាធ្លុកអូនទុកបាញ់ចើអូនលេងសើមួយគ្រាទេដឹងបានត្រឹមជាមនុស្សល្អមនុស្សល្អក្រៃចិត្តប្រលឹងក៏មិនខឹងធ្វើមិនជាតិនឹងរូបស្រស់ប្រលឹងមិនមែនជាគូដេកគិតដើគិតនឹកពីងវោមិតធ្លោប្រាប់ពីរស់នៃឈឺចាប់ស្ដាប់ហើយរោគឆ្លើយមិនត្រូវអូនថាបងល្អជាមនុស្សស្មោះសរនឹងទៅតែបងមានសិតត្រឹមអ្នកក្រៅមនុស្សល្អត្រឹមត្រូវបានត្រឹមខូចនៅតែមិនយល់ពាក្យនេះមុលធ្លាប់បានញាចាបងមិនមែនសងសាតែរៀមរាលឹងពីមិត្តអូនថាទុកបងកុំតជំនួសពេលអូនខូចអាចទេបងសុំចំឡើយបិទថាចិត្តវោមិត្តអូនគិតបែបធ្លុកអូនទុកបាញ់ចាអូនលេងសើចមួយគ្រាមួយគ្រាទេដូចបានត្រឹមជាមនុស្សល្អនំល្អក្រៃចិត្តប្រលឹងក៏មិនខឹងធ្វើមិនជាតិនឹងរូបស្រស់ព្រោះមិនមែនជាគូធ្វើមិនជាតិនឹងរូបស្រស់ព្រលឹងមិនមែនជាគូ
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច